សួស្តីបងប្អូនទាំងអស់គ្នាចា៎អញ្ចឹងថ្ងៃនេះជួបជាមួយអ្នកគ្រូទៀតហើយយើងរៀនតកតងនឹងការបាត់រូបដោយសប្តាហ៍មុនមុនដូចគ្នាហើយថ្ងៃនេះគឺអ្នកគ្រូនឹងបង្រៀនកូនពីការបាត់រូបទុនសាយចា៎រូបទុនសាយណាចា៎សប្តាហ៍មុនមុនយើងបានបាត់ជាមួយនឹងរូបមេអំបៅរូបត្រីហើយនឹងរូបចា៎អញ្ចឹងថ្ងៃនេះយើងបាត់រូបទុនសាយហើយសម្រាប់សំភារៈគឺយើងត្រូវប្រើជាមួយនឹងក្រដាសពណ៌ចាក្តាពណ៌កូនឆ្លាញ់ពណ៌ណាកូនអាចប្រើជាមួយពណ៌នឹងបានឬក៏យើងបាត់ពីបីពណ៌អញ្ចឹងទៅហើយនឹងមានដូចជា first ហើយនឹង contrast អូខេតោះអញ្ចឹងយើងបាត់ជាមួយអ្នកគ្រូទាំងអស់គ្នាជាដំបូងយើងរើសពណ៌ក្រដាសមកយើងចាំបានពណ៌អីខ្ញុំយកពណ៌មួយមកចាគឺកូនត្រូវបាត់ក្រដាសហ្នឹងយកជារៀងការ៉េ4ជ្រុងបាត់ក្រដាស់យើងយកជារឿងក្រែបុនជ្រុងបន្តមកយើងកាត់ខាងក្រោមចេញអូខេយើងកាត់ខាងក្រោមចេញហើយយើងលាក្រដាស់នេះមកពេលដែលយើងកាត់បានហើយយើងលាក្រដាស់មកអញ្ចឹងកូនត្រូវបាត់ក្រដាស់នេះដាក់រៀងត្រីកោណចឹងមកយើងបាត់វាជា2ស្មើគ្នាហេយើងបាត់ជា2ចឹងស្មើគ្នាមកចាបន្តមកទៀតគឺយើងបាត់ក្រដាស់នេះជា2បែបនេះអស្មាគ្នាយើងស្រែបាក់តម្រំវាមិនឲ្យស្មើតែម្ដងអូខេយើងបាត់ជា2ចឹងស្មើហើយបន្តមកទៀតយើងលាក្រដាស់យើងមកយើងបាត់ជា2ឲ្យចំស្នាមជាមួយក្រដាស់នេះស្មើទៀតដូចនេះដែរយើងបាត់មកចំបន្ទាត់កដានឹងជា2ទៀតមកបាត់ឲ្យស្មើគ្នាទៀតអូខេបែបនេះនេះទាំងអស់គ្នាចាបន្ទាប់មកគុំលីកដានឹងមកហើយគុំបាត់ទៅក្រុមជា2បែបនេះឲ្យស្មើគ្នាទៀតចាំបន្ទាត់កដានេះស្នាមបន្ទាត់កដានេះចាបាក់វាឲ្យស្មើបន្ទាត់កដានេះទៀតណាបែបនេះចាអូខេបន្តមកទៀតគុនលាកដានឹងចេញវិញហើយយើងបត់នេះបត់យកខាងនេះចូលចាតោះមកទៀតនេះគុនបាត់នេះគុនគេមានស្នាមស្រាប់ហ៎អញ្ចឹងគុនបាត់វាមកចាចាតោះមកទៀតយើងលាវាវិញចាលាវាវិញអូខេយើងមើលចំណុចនេះយើងបត់វាហើយយើងលាវាវិញមកបន្តមកទៀតនេះទាំងអស់គ្នាសកាត់កន្លែងនេះស្នាមនេះហើយនេះកូនច្បាច់កូនច្បាច់វាមកនេះនេះច្បាច់វាយកជារៀងបែបហ្នឹងទាំងសងខាងច
នេះឃើញទេបងប្អូនចា៎បន្តមកទៀតយើងបត់វាមកចានេះមានថានេះបត់បានជារៀងបែបហ្នឹងយើងមកខាងនេះទៀតហើយយើងតម្លាក់វាចុះបែបនេះនេះយើងបត់វាទីចុះមកចឹងណាអូខេនេះចានេះនេះបន្តមកទៀតយើងបត់នេះគឺបត់បែបនេះចានេះយើងយកខាងនេះណាខាងនេះអត់ទេយកខាងនេះបន្តមកទៀតយើងបត់វានេះឈប2ឲ្យស្មើគ្នាទាំងសងខាងទៀតនេះខ្ញុំឃើញខាងលើនេះយើងទាញចានេះនេះនេះយើងទាញវាមកនេះទាញក្បាលទន្សាយចាហើយយើងទាញវាតាមស្នាមដែលយើងបត់នោះមកនេះអូខេចាបែបនេះញ៉េបងប្អូនចាបន្តមកទៀតយើងបត់ជើងទន្សាយយើងមើលនេះយើងត្រូវបត់យកនេះចំណុចនេះមកបត់ឲ្យដល់ចំណុចនេះនេះចាអញ្ចឹងទាញមិនមកទាញមកទាញនេះអាស្រ័យវាឲ្យចាប់អូខេសំខាន់នេះទាញនេះយើងទាញវាដល់នេះយើងតបមកទៀតយើងលាវាវិញយើងលាវាហើយនេះយើងឃើញវាមាននេះយើងបត់ដើម្បីយកស្នាមនេះអញ្ចឹងយើងច្បាច់វាចូលក្នុងតាមស្នាមហ្នឹងណានេះចាហើយបត់វាចូលទៅពីចឹងមកអូខេចាប់បាត់នេះគឺយើងបានជាជើងស្នាមហើយតបយើងបត់ចឹងហើយទាំងអស់គ្នាលាវាចាពីបាត់នេះហើយនេះយើងបត់ក្រដាស់នេះចូលបែបនេះមកyou
khê nè chắc những bạn chia tổng sai ấy nhưng còn ta cú nét cú chấm một viên máu mỏ hay nước này mắc hay tôm mắc này côn chấm bột để lại anh tặng chị cũng xài nhé chấm bột chấm mắc ok ok rụi đồ ăn chắc nhé nhé nhưng bạn chị tuần xài ấy ok chắc nhà cô nông bà hai côn mà đong tiệt đòi nhà cô nông thọ tại pi rồi bị thở thọ tại đáy để nhà cô thở để con nghe số không cam mơ hay thọ môi môi ai tụi nó nghe mơ đấy tặng cho những bạn chuẩn bị nhạc cụ đón tiếp ok ok tạ chẳng dựng bắt mình cùng đọc tiếp này. Thank you.
kê rụi rõ chân đừng còn tập bộ tập chị vì má chà nên tập học nhé tập bộ tập chị má hay dừng đạn tết hài rụi rõ rụt tuần sai ốc con tràn chân chụp cho mình nhạc cô nó bị tổ xem tiết